អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទោះបីរវល់ច្រៀងប៉ុណ្ណានីរតនាតែបន្តក្តោបបានដំណែងតួឯកនៅក្នុងរឿងថ្មីរបស់ហងមាសដោយដែលប្រិមត្តធ្លាប់បានជ្រាបរួចហើយថានីរតនាគឺជាម្ចាស់ពៀនកម្មវិធីលំដាប់ពិភពលោកខេមបូឌៀនអាយដលឬដល់កាលទី1នឹងជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មហងមាស អ្វីដែលសំខាន់នៃរតនាក្តោបបានដំណែងថ្មីក្នុងអាជីពសម្ដែងតាមរយៈរឿងមានចំណងជើងថារាជបុត្រកងកែមដែលបានបង្ហោះនៅលើភេកផ្លូវការហងមាសខ្មែរត្រាម៉ាផងដែរម្ចាស់ពេនកម្មវិធីលំដាប់ថ្នាក់ពិភពលោករូបនេះបានឲ្យដឹងទៀតថានេះគឺជាលើកទី1ហើយដែលរូបលោកបានចូលរួមសម្ដែងវាពិតជាថ្មីហើយទទួលបានបទពិសោធន៍ច្រើនសម្រាប់ការងារសិល្បៈមួយនេះទាំងអាជីពច្រៀងនិងសម្ដែង ដារ៉ាមានស្រុកកំណត់មកពីខេត្តកំពង់ធំរូបនេះបានបន្តទៀតថាលោកចូលចាត់ទាំងអស់និយាយរួមអោយតែការងារសិល្បៈថ្មីត្បិតថារាល់ថ្ងៃលោកមមាញឹកខ្លាំងពីការច្រៀងប៉ុន្តែលោកនៅតែបដិញ្ញាថានឹងខំខាងផ្នែកសម្ដែងមួយទៀតដើម្បីផ្ដល់ជាទស្សនីយភាពថ្មីៗចែកជូនដល់អ្នកគាំទ្ររបស់ខ្លួនដោយលោកបាននិយាយថា នេះគឺជាលើកទី1ហើយបងក្នុងការសម្ដែងនឹងការលំបាកពិតជាមានច្រើនមែនទែនតែពួកខ្ញុំទាំងអស់គ្នាបានតាំងចិត្តយ៉ាងមុតមមថានឹងធ្វើឲ្យអស់ពីសមត្ថភាពណាមួយមានការជួយណែនាំនិងបង្រៀនពីលោកគ្រូខាងផ្នែកដឹកនាំទើបការងារមួយនេះខ្ញុំអាចតស៊ូទៅបាន រឿងថ្មីនេះក៏មានការចូលរួមសម្ដែងពីតារាចម្រៀងល្បីៗដូចជាអ្នកនាងស៊ូវីសាកញ្ញាវីឌីណែតលោកថៃថៃនិងតារាកិត្តិយសជាច្រើនឌួងទៀតផងដែរគូបញ្ជាក់ផងដែរថារាជបុត្រកងកែបជាខ្សែភាពយន្តភាគដល់ល្បីខ្ទោខ្ទេពេញអាស៊ីក្នុងអំឡុងឆ្នាំ 2005របស់តៃវ៉ាន់ហើយក៏ត្រូវបានបណ្ដាប្រទេសផ្សេងៗដូចជាកូរ៉េឥណ្ឌូនេស៊ីចិនតែងសិតយកទៅផលិតបន្តផងដែរ ឆាប់ឆាប់នេះអ្នកគ្រប់គ្រងនឹងបានទស្សនាវ៉ឺសិនរបស់កម្ពុជាដែលទទួលបានសិទ្ធផលិតដោយស្ថានីយទូរទស្សន៍ហងមាសចានេះគឺជាលើកទី1ដែលលោកនីរតនាសម្ដែងខ្សែភាពយន្តហើយគឺជាតួឯងដែលរឿងរាជបុត្រកងកែបនេះផងដែរគឺពិតជាល្បីខ្លាំងមែនទែនយើងធ្លាប់តែទស្សនាភាពយន្តបរទេសពេលនេះយើងនឹងរងចាំមើលថាតើវ៉ឺសិនខ្មែរល្អមើលប៉ុណ្ណានោះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា